ភិរមរួមជាមួយនឹងក្រុមការងារផ្សាយផ្ទាល់ទាំងអស់ក៏សូមអញ្ជើញប្រិមិត្តបន្តតាមដានទស្សនាព័ត៌មានជាតិសំខាន់ៗក្នុងម៉ោងផ្សាយ BTV Top Story ប៉ុស្តិ៍ព័ត៌មាន BTV នៅពេលរសៀលប្រិមិត្តទូរទស្សនិកជនជាទីមេត្រីរំលឹកទៅនឹងបច្ចុប្បន្នភាពនៃវីរុស COVID-19 នៅក្នុងប្រទេសកម្ពុជាករណីវិជ្ជមានសរុបរហូតមកដល់ថ្ងៃនេះគឺនៅត្រឹមតែចំនួន363អ្នកដដែលហើយថ្ងៃនេះគឺមានរបាយការណ៍ពីក្រសួងសុខាភិបាលថាមានរកឃើញករណីវិជ្ជមានថ្មីនោះទេប៉ុន្តែជារឿងល្អប្រសើរដល់ថ្ងៃនេះក៏មានការជាសះស្បើយចំនួន2អ្នកបន្ថែមទៀតខ្ញុំបាទសូមជម្រាបជូនថាសរុបតែម្ដងមកក្នុងករណី363ករណីឆ្លងយើងគឺជាសះស្បើយសរុបបានចំនួន349ករណីទៅហើយសម្រាប់នៅថ្ងៃនេះហើយនេះនិយាយជារួមដល់និយាយដល់ឡែកបាទចំពោះករណីដែលរកឃើញវិជ្ជមានសរុបនៅក្នុងសហគមន៍28វិជ្ជការវិញដែលមាន41អ្នកនោះគឺរហូតមកដល់ថ្ងៃនេះក៏មានជាសះស្បើយអស់បន្ថែមទៀតហើយបាទគឺនៅសល់បាទតែចំនួនគឺថាចំនួនតែសល់31បានថាជា31អ្នកដែលជារឿងមួយដែលល្អប្រសើរមែនទែនសម្រាប់ប្រទេសកម្ពុជាហើយក្នុង32អ្នកហើយក្នុងនោះគឺថ្ងៃនេះបានជាស្វ័យម្នាក់បន្ថែមទៀតបាទអញ្ចឹងនៅសល់តែចំនួន9អ្នកទៀតទេដែលកំពុងតែសម្រាប់ភិបាលនៅក្នុងទី8នៅក្នុងអ្នកដែលឆ្លងក្នុងសហគមន៍ហើយចំពោះអ្នកដែលឆ្លងបានមកពីក្រៅប្រទេសវិញថ្ងៃនេះគឺថាបានជាសះស្បើយបាទបានម្នាក់ថែមទៀតនៅដល់ក្នុងថ្ងៃនេះគឺយើងមិនបានមានករណីរកឃើញថ្មីនោះទេជារឿងដ៏ប្រសើរប៉ុន្តែក៏អំពាវនាវដល់ប្រជាប្រដ្ឋទាំងអស់បាទបង្កើនការប្រុងប្រយ័ត្នខ្ពស់ជាពិសេសគឺការរីករាលដាលព្រុសនៃវីរុស COVID-19 នៅក្នុងខេត្តសមុទ្រសាគរនៃប្រទេសថៃដែលយើងកំពុងតែមានការទប់ស្កាត់បាទមិនឲ្យមានវីរុស COVID-19 ចូលតាមរយៈពលករខ្មែរឬក៏ប្រជាប្រដ្ឋខ្មែរណាដែលបានធ្វើដំណើរត្រឡប់មកពីប្រទេសថៃវិញដូច្នេះក៏អំពាវនាវដល់អ្នកទាំងអស់ដែរសូមបាទអញ្ជើញចូលមកតាមច្រកឲ្យមានការពិនិត្យត្រឹមត្រូវពីមន្ត្រីចតឡ័យស័កដែលកំពុងតែឈរជើងនៅគោលដៅនានាដែលអាជ្ញាធរខេត្តនីមួយៗជាប់ព្រំដែនកំពុងតែមានវិធានការខ្លាំងដើម្បីយើងចូលរួមទប់ស្កាត់ទាំងអស់គ្នាមិនឲ្យមានការនាំយកវីរុស COVID-19 កើតនៅក្នុងប្រទេសកម្ពុជាបន្តទៀត។